កុំ Facebook ខ្ញុំបាទវេលេងណាបាន តថ្លៃខ្ញុំដុល្លារ នាំបងប្រុសដែលពិការហើយមានកូនពីរនាក់នោះបាទហើយប្រពន្ធដែលបោះបង់ចោលឥឡូវខ្ញុំនាំមកទិញកង់ មើលនេះមើលហ៎មើលដៃត្រង់ទៅមើលដៃលើក គេចង់បានលុយឲ្យលើ មើលអាដៃស្រីអញ្ចឹងទៅទុកស្រីហើយគ្នាស្រីមើលអូន ស្រីទេ 20 ហើយ ចាលុយ40 80 ថវិកានេះដែរបានមកពីបងស្រីលីនចៅនៅសហរដ្ឋអាមេរិកបាទដែលបានឧបត្ថម្ភតាមរយៈខ្ញុំបាទ200ដុល្លារសម្រាប់ចាត់ចែងទិញកង់ហើយនឹងសភៅសម្រាប់ឲ្យកូនសភៅនឹងខោអាវរៀនកតាបរៀនសម្រាប់កូនគាត់ទៅរៀនបាទអូនស្រឡាញ់ពណ៌អីអូនហ៎យាយអូនឯងស្រឡាញ់ពណ៌អី នេះ មើលពណ៌ស្រឡាញ់សិនណាយ៉ាងរើសពណ៌មើលហើយបងស្រីទឹកមានវ័យ13ឆ្នាំនេះសប្តាហ៍ថ្ងៃនេះទៅបម្រើការងារឲ្យគេគឺមើលកូនឲ្យគេបាទបានមួយខែ180,000ទៅ200,000រៀលប៉ុណ្ណោះអត់បានចូលសាលាទេ ម៉ែអីពេលមក មើលស្រឡាញ់ពណ៌អីរើសទៅពណ៌ណាពណ៌ហ្នឹងហ៎ OK ទេមើលពណ៌នេះមួយមើលទេនេះអូនកាន់នោះមើល ថ្ងៃមុនគ្រូទិញអាវ OK អានេះពណ៌ទឹកប្រាក់ស្អាតតើមានអីសតើបើស្រឡាញ់យ៉ាងហ្នឹងហើយចង់ឲ្យគាត់ដាក់កត្រកដាក់សោដាក់អីដាក់កត្រកយើងដាក់សភៅកតាបទៅរៀនណាហ្នឹងហើយឥឡូវអូនអរគុណទៅបងស្រីលីនចាវនេះទៅដល់បងស្រីលីនចាវ អរគុណបងស្រីលីនចា នៅអាមេរិក នៅអាមេរិក បានឧបត្ថម្ភកង់ឲ្យខ្ញុំមួយ អរគុណខំខ្ញុំមួយ អដែរ អ សប្បាយឯណាអញ្ចឹងបានទៅរៀនជាមួយប្អូនណាអូននេះចែគាត់ស្រឡាញ់នេះហើយមិនស្អាតអត់ហ៎តិចទៀតទៅទិញស្បែកជើងអត់ស្បែកជើងទិញស្បែកជើងទិញអាវរៀនទៀតណា ចាចូលកាមេរ៉ា OK ហើយចំពោះបងវិញមានអារម្មណ៍មិនដែរថ្ងៃហ្នឹងបានកង់មួយ ហើយសប្បាយចិត្តណាស់ សប្បាយចិត្តណាស់បានកូនជិះទៅរៀនណារងថ្ងៃចេះជិះកង់ហ៎ អត់ទាន់ចេះ អត់ចេះអញ្ចឹងរៀនណាប៉ុន្តែអូនចេះហ៎ OK ហើយអញ្ចឹងអរគុណតិចទៅ បាទខ្ញុំអរគុណ បងស្រីលឹមចៅ អរគុណបងស្រីលីនចៅ នៅអាមេរិកហ្នឹងហើយ អាមេរិកជួយផង កង់ បាទកង់ ឲ្យកូនបានទៅរៀនបាទបានសូត្រគេណាហើយបងស្រីថ្ងៃនេះមិនសុំច្បាប់គេអត់ទៅមើលកូនគេអញ្ចឹង ចាសូម រាល់ថ្ងៃទៅមើលកូនឲ្យគេហ្នឹងគេឲ្យយើងងើបម៉ោងប៉ុន្មានទៅធ្វើម៉ោងប៉ុន្មានអីម៉ោងប៉ុន្មានដេកម៉ោង5ព្រឹក ចា ងើប ខ្លះទៅមក4 4ព្រឹកហ៎ ចា អដល់ពេលគេឲ្យញ៉ាំទេ ញ៉ាំបាទ ឲ្យញ៉ាំអីទៅពេលខ្លះ ដាក់កង់មកមុខ បាយ ឲ្យ ស្លោ អញ្ចឹងហើយយើងមកកូនគេយើងមើលមិនខ្លះ យើងមើលកុំឲ្យវា កុំឲ្យវាដួលអីចឹងហ៎ ខាម ឲ្យជាងធ្វើកង់ឲ្យ អហ្នឹងហើយ OK អញ្ចឹងហ៎ហើយមើលកូនគេយល់កូនគេដេកកូនហ្នឹងគេហ្នឹងអាយុប៉ុន្មានអូនដែលទៅមើលហ្នឹង កូនទៅចេះឆោ តែមិនចេះឈរទេហ៎អូអញ្ចឹងទៅប្រហែលជាមួយខួបអីចឹងណាតែមិនចេះឈរហ្នឹងហើយបានគេឲ្យប្រហែលម៉ឺនមួយខែ5 10ម៉ឺនអូបងថា3 10ខុសចឹង5 10ហើយធ្វើរាល់ថ្ងៃចឹងទៅ ចា ប៉ុន្តែគេកន្លែងគេទៀតចឹងហ៎រាល់ថ្ងៃ OK ទៅធ្វើគេបានប្រហែលខែហើយបាន2ខែហ៎ហើយសល់បានថវិកាឲ្យប៉ាទុកចាយចឹងទៅអូល្អមែនតើហើយហត់នឿយទេពិបាកទេមើលកូនគេហត់ហ៎មានចិត្តចង់ទៅមើលកូនគេទៀតទេ លេងចា លែងចង់ហើយឥឡូវចង់ទៅរៀនវិញហ៎ OK អញ្ចឹងប្រឹងរៀនទៅណាហើយចាំប៉ានឹងពូឧបត្ថម្ភឲ្យទិញមន់នេះអីចិញ្ចឹមទៅដើម្បីប្រាក់ពុតគុំអូនទៅរៀនណាហើយខ្វះខាតចាំពូជួយទៀតណា OK ខំរៀនអញ្ចឹងហើយអូនចង់ទៅរៀនអត់បានកង់ហើយ ចង់ ចង់ហ៎អីយ៉ាហើយទីទៀតទៅបានខោអាវរៀននេះបានស្បែកជើងថ្មីទៀតចង់បានអត់ បាន ចង់បាន OK សាកកណ្ដឹងមកអូនរួចហើយលឺហើយសាកមើល ងាប់ពីនេះ លឺហ៎បាទនេះជាកង់ឥឡូវរួចរាល់អស់ហើយណាបាទអានេះគឺជាតម្លៃកង់ដែលយើងទិញ ចេះចេះទៀត OK សប្បាយចិត្តអត់បងរួចឥឡូវយើងអាចជិះបានហើយចឹងតើអូនចេះជិះទេតើឥឡូវជិះទៅសាធម្មទិញក៏អាវរៀនណាតោះអើជិះយឺតយឺតជិះយឺតខ្ពស់ហ៎។